Chân coloration de gram giờ ai hai bạn mới thấy cái gram stand nữa ấy chân ấy cái chiếc coloration de gram chân coloration de gram ní rồi có gram stand ní cứ chỉ mấy tốt mỗi đại cái bên dùng pra mình tên là không domain bacteriology mà dùng pra viết đồng bay bị chết thaประเภท battery ហ្នឹងវាមានក្រាមអីគេក្រាមបូកឬក៏ក្រាមដកហើយឬក៏កុកស៊ីឬក៏បាស៊ីអញ្ចឹងតាមរយៈ coloration de gram ឬក៏ gram stand នេះវាធ្វើឲ្យយើងអាចដឹងបានថា battery ដែលមាននេះវាជាប្រភេទ gram positive ឬក៏ negative ឬក៏កុកស៊ីឬបាស៊ីរាងមូលឬតបងនឹងឯងអញ្ចឹង principe សំខាន់នៅក្នុងមេរៀននេះគឺគេថាla coloration de Gram est une coloration différentielle basée sur la perméabilité plus ou moins grande de la paroi des bactéries à la colle. Chứ mà ta coloration de Gram nàyវាគឺជាcoloration មួយបានថាគឺជាការបំពាក់ពណ៌មួយដោយយោងបានទៅលើការជ្រាបចូលច្រើនឬក៏តិចនៃអាកុលនៃពពួកអាកុលទៅលើស្រទាប់របស់បាក់តេរីហ្នឹងហើយទៅលើប៉ារ៉របស់បាក់តេរីភ្លាសរបស់បាក់តេរីហ្នឹងចឹងម្ដងទៀតបែរថាការធ្វើ gram stand នេះវាគឺជាការបំពាក់ពណ៌គឺជាការបំពាក់ពណ៌មួយដោយយើងពឹងផ្អែកទៅលើការជ្រាបចូលតិចឬក៏ច្រើននៃពួកអាកុលទៅលើប៉ារ៉របស់បាក់តេរីហ្នឹងហើយចឹងកន្លែងមើលតាប្លូនេះគឺគេថា principe de la coloration de Gram ចឹងអានេះគឺជា principe សំខាន់នៅក្នុងការធ្វើ gram stand ហ្នឹងឯងចឹងចំពោះ gram stand យើងមាននៅអាសង់3មិន3ទេគឺ4ទី1គឺយើងត្រូវប្រើប្រាស់ពពួកគេហៅ crystal violet ជាទូទៅគេពេញនិយម crystal violet ឬក៏មួយទៀតយើងអាចនិយាយថា violet de jonction ហ្នឹងគឺជាពណ៌ទី1ការពាក់ពណ៌ទី1ហ្មងដែលយើងត្រូវប្រើមួយទៀតគឺយើងត្រូវការ Lugol គេហៅ Lugol ទី2គឺអាកុលហ្នឹងគឺយើងប្រើអេតាណុលហ្នឹងឯងទី3គឺគេហៅថា Fuisin ហ្នឹងហើយ Fuisin ឬក៏ Safranin យើងមាន Fuisin ប្រើ Fuisin ទៅយើងមាន Safranin ប្រើ Safranin ទៅអញ្ចឹងម្ដងទៀតបញ្ជាក់ម្ដងទៀតថាមានពណ៌ចំនួន4ដែលយើងត្រូវប្រើប្រាស់នៅក្នុង gram stand នេះទី1គឺ crystal violet ទី2គឺ Lugol ទី3គឺអាកុលគឺជាអេតាណុលហើយទី4គឺ Fuisin អូខេតោះអញ្ចឹងយើងចូលទៅកាន់សម្ភារៈដែលយើងត្រូវការប្រើប្រាស់អញ្ចឹងចំណុចទី2គឺតើតើជាមួយនឹង material ជាមួយនឹង reactive អញ្ចឹងយើងមាន loop on plastic យើងមានឡានតែយើងមាន flacon យើងប្រើសម្រាប់ដាក់ coloration ពណ៌យើងដូចក្នុងរូបហ្នឹងហើយយើងមានអុតព្រោះការពាក់ពណ៌បាក់តេរីត្រូវប្រើប្រាស់អុតវាជៀសវាងនៅការហើរឬក៏សាយភាយរបស់មេរោគចេញទៅក្រៅយើងត្រូវប្រើប្រាស់ microscope ផងដែរព្រោះអានេះបើអត់ប្រើប្រាស់ microscope ទេយើងមើលអត់កើតទេព្រោះបាក់តេរីទុយមែនតើមួយទៀតplatin chauffant យើងប្រើករណីដែលយើងប្រើប្រាស់ loop យើងជា platin និងយើងត្រូវការroll សម្រាប់មេរោគតែបើសិនជាយើងប្រើ loop on plastic ទេយើងប្រើមួយទៅចោលមួយហ្មងយើងត្រូវការផងដែរនៅកូមហ្គូតហើយទឹកអឺដេសម្រាប់លាងហើយនឹង vil d'immersion នេះវាសំខាន់នៅក្នុង coloration de Gram នេះព្រោះថាយើងប្រើប្រាស់ microscope ហើយយើងការបំពាក់ពណ៌ជាទូទៅតែការបំពាក់ពណ៌គឺយើងប្រើប្រាស់លេខ objective លេខ100ឯងបើថាអញ្ចឹងវាត្រូវការប្រើ will ព្រោះបើអត់ប្រើ will វានឹងធ្វើឲ្យមើលឃើញនេះឲ្យកញ្ចក់របស់ microscope ហ្នឹងក៏វាអាចមានបញ្ហាដែរចឹងយើងបន្តទៅកាន់ method ក្នុងការធ្វើដំបូងឡើយយើងត្រូវច្បាស់ថាឡាមរបស់យើងស្អាតអត់មានបន្លាយទាំងអស់តោះបើយើងចាប់ផ្ដើមប្រើប្រាស់ loop on plastic មកយើងប្រើប្រាស់ loop on plastic យើងដាក់ទៅលើសំណាកយើងចង់វិភាគរកបាក់តេរីនៅក្នុងទឹកនោមយើងយកទឹកនោមកំហាយើងប្រើកំហាឬក៏ slash ឬក៏សបោអីចឹងមកចឹងក្នុងករណីនេះយើងចង់សិក្សាបាក់តេរីទៅលើទឹកនោមយើងប្រើ loop on plastic យើងជ្រលក់ទៅក្នុងទឹកនោមត
tập máu dương lược lụp năng hãy dương thưa vì ở riêng ở dương vô lụp năng vô màu bia nó lỡ làm bảo dương ở tranh chỉ riêng ô vào riêng bong cặp pơ này hay tất tục sầm nguột mà plateแต่ตกไปสงวนหรือก็ยังอาจปราบอุปกรณ์สมงวนกับอะไรยังตกไปสงวนเต้ต่อมาให้ไปสงวนยังจะเติมบ่มเปียปอมันแต่ยังเติมจุดบ้านท่านน้องการ process นั่นน้องการทัวร์นี่คือยังเติมทัวร์วินเอาของอดอดวิมินชาร์เบิร์ดเจนโจลจังเธอเอายังมีปัญหาปะปอแล้วสุขภาพดีจังไปสงวนไปลามสงวนหายังโจเติมทัวร์ก้าบ่มเปียปอการเปียปอนี่เป็นปีใบแก้วเสียล้ามอยู่บนเสียกิวเสียล้ามนั่งมาเสียล้ามนั่งมาในทางยืงโยปอยืงนั่งอยู่แต่ปะตะยืงแต่เรียบลามยืงนั่นเลือดได้ไอ้มวยทั้งไอ้ยืงปะตะโซลูชันทั้งไอ้บิดแผลแต่มองเสียกิวมือติดยืงมีกิวน้องกิวได้เกดะปอนั่งให้ยืงหัดแต่จะหลวจะหลวตามตีเบียนจังมั้งนะยืงจะหลวยืงอัดthì chỗ nào cá thơ nó bị ọt sâu khát nó bò như vậy tại bởi thơ xìa lá bị khát như này chứ từ bồn láo dương nó phải để làm smooth anh ấy dương thơ mấy tốt nó cá thơ dương pra xìa làm cho nhưng xìa làm từ bồn láo dương thơ pra crystal violet chứ crystal violet vì mình bò hiện khiếu này pra crystal violet máu đặt cho bạch crystal violet để pra công gù nó hay dương tục vì manatee dương còn nọt màu manatee máu bị chặt bò bàn lỏไปได้ขบมันตีหายโยบโหตักตีดำใบเลี้ยงสมาร์ทวีนั่นไงพอต่อมาหายนั่นไปได้ยังได้ยังจับรำได้ลุยก่อนดอกจังยังได้ลุยก่อนแล้วพอให้เชียมาพายสิขันตาบ้านấyพายสิขันให้เลี้ยงตักจังเดียดพายสิขันเลี้ยงตักจังเดียดต่อมายังจับรำได้กอลเอทานอลอันนี้ยังพอกงกูได้จะบัดมองเตอไปให้ปรำแต่มาพายในตีจะบัดดะเลี้ยงเวียงจังยังปลากรมกูไปต่อเตอจังไกลนี่ก็ยังไอ้กัดสมควรเคยมาได้มันตอนจำบัดท่าเตา specific ในไปได้ยังมือตะเลmicroscope เต้ในไปได้ยังไปต่อคอลโจนั่งหรือก็เอทานอลโจนั่งบาสันเชียแบตเตอรี่นั่งวิกฤตกรัมนี่ก็ติวกรัมดอกจังปฏิโดกลีโกสปฏิโดกลีการบอกแบตเตอรี่นั่งวิสดางโดยสารปฏิโดกลีการแบตเตอรี่สดางปวดกรมในกระติ้วจังวิเธออ้อยจับปอกอนเราไหมไปด่าก้อนแล้วจะได้หอมองจะก้อนแล้วจะได้ปอหอมองจังอันนั้นยืงหาท้ายวิจิกรามดอกมันตายเนอะไปได้ยืงบางสิ่งจากการในแบตเตอรี่นั่งวิจิกรามโบกไปเนี่ยกรามโบกนี่กรามโบกนั่นไปได้ยังปะตะกอนลังเตอวิอัจฉริยะปอเตโดยสารตาปฏิโดกลีการวินั่งกระยังเลี้ยงกอนอัจฉริยะเตแต่วิอาจเอายังจังปอสไฟนะปอสไฟจังbởiไปได้เลี้ยงtới trênปอสไฟยังอาจก็นอดบานวิธา positive ไว้จำแต่ดับประเจ็ดน้องมีโครสโคปติดกับบ้านจังนั่นไปได้ยังเลี้ยงจุมาก่อนลังหายังโจมากันเมโตดมือติดcứยังดับfusion được có safanin năng ai chứ anh ấy dươngพอมันตีdương vô công của cho bạch fusion đãมันตีđó nhưng mà sân bởi vì cảm này cái tiếu dương nâng áo tranh po cả hòm bị đô bị ọt po tới chỉ po cả hòm mà anh đang cho cảm này cái tiêu tại bản thân chỉ vì cảm positive dương đã fusion nâng hay tới vì ai tới chỉ po phai nên tới po phai tới đại là này về hai tay dương chập đai cộtมันตีdương liên tắc trái nhưng tụi smooth đó dương ai dùng vitamin là lớn microscope bạn chứ microscope để dương pra cứ dương pra objective lên rồi microscope vi miên lệch 4 lệch 10 lệch 6 năng lệch rồi tay chấm po bộ ca bằng bẹ po cứ dương pra lệch rồi nè này dương đã prén nó lơ làm dương phóng hay sẽ microscope mới tới chẳng nó bây giờ dương đặt bên này mới nó dương cho như đây sự ta ban cầm nọt tham ấy dương cầm nọt ban tha gram nó vi chia gram bốt rồi có gram đó tầm hôm cả dương ai cầm nọt ban đá rụp riêng hay năng ti tăng bảo vì chẳng dương mơ bộ cọc xí phía chớn vi gram mùl chẳng bởi dương sẵn kết mơ nó nông microscope bằng tới vi gram mùl vi khoạp dương kênh khoạp mùl anh đang dương cầm nọt ba này thay vì cọc xì hay gram negative positive dương mơ tới lừa cả prai po nó phải để dương trả co rồi cả trả phui gì năng từ
tại bởi sân chỉ vi riêng tờ vẹn anh ấy học bà xì ai tại cọc xí bà xí vì mình crom tiệt vì mình cục việt tiệt cái hai chen vì mình cho vạn mà cái hai vi chung một vi chẳng dưng mời tờ lơ năng tới nè vì mình tùng rung việt đái bỏ nắng anh ấy cứ chiaรูปភាពបាក់តេរីនៅក្នុង microscope នៅពេលដែលយើងឃើញយើងមើលរូបទី1យើងឃើញវាគឺជាដោយសារវាមានពណ៌ស្វាយអញ្ចឹងពណ៌ស្វាយតាមអីដែលយើងលើកឡើងខាងលើហ្នឹងវាគឺជាក្រាម positive ហើយអញ្ចឹងយើងឃើញលក្ខណៈគ្រាប់ទុយយើងហៅថាកុកស៊ីអញ្ចឹងពួកអានេះយើងឃើញវាអញ្ចឹងយើងអាចកំណត់បានថាវា species នៅក្នុងក្រុមអីអញ្ចឹងវាគឺជា Staphylococcus ពួក Staphylococcus ដែលបង្កជំងឺឲ្យរលាកបំពង់កនឹងឯងដែល position របស់វាគេហៅវា grab the reason បានន័យថាវាថាជាចង្កោមរបស់ដូច strawberry ជាសេរីខប់ដូច strawberry ហ្នឹងហូកាំងក្រោមអាហ្នឹងមួយទៀតគឺមូលដែរកុកស៊ីហើយក្រាមពោដោយសារយើងមើលទៅវាមានពណ៌រៀងស្វាយបែកស្វាយខប់វាពណ៌ស្វាយតែបាត់តែផ្ទៃពណ៌កាឈូតែខប់វាពណ៌ស្វាយទេអាហ្នឹងនេះ form នេះជា chain ជាចង្វាក់អានេះវាវែងវាជាប់ខប់ជាប់គ្នាវែងហូខាងក្រោមនេះដូចគ្នាគឺបាស៊ីវារៀងដបងក្រាម positive ដោយសារវាមើលទៅរៀងពណ៌ស្វាយទំហំវាមានទំហំវាមានអីយ៉ាងមកខាងក្រោមវិញកុកស៊ីគ្រាប់មូលអីទៅក្រាម negative ដោយសារតែឃើញពេលដែលបំពាក់ទៅវាពណ៌កាឈូកសុតហ្មងចឹងនេះយើងកំណត់បានហើយតែដោយសារតម្រងរូបរាងនេះបើអ្នកដែលមានបច្ចេកទេសនៅក្នុងការមើលហ្មងយើងនឹងដឹងហើយថាវាគឺជាពួក Neisseria ហ្នឹងឯង species របស់វាគឺជា Neisseria អូខេចឹងថ្ងៃនេះសូមបញ្ចប់មេរៀនតាមនេះចាំជួបគ្នានៅវីដេអូក្រោយទៀត